ការចាប់វ៉ាក់សាំងយើងដឹងហើយថាវាជាភាពចាំបាច់មួយដើម្បីការពារទៅលើកុមារក៏ដូចជាប្រជាជនយើងទូទៅដែរបើសិនជាយើងបានចាក់វ៉ាក់សាំងគ្រប់តាមកម្មវិធីរបស់ជាតិយើងគឺយើងអាចជៀសផុតពីជំងឺកាចសាហាវជំងឺធ្ងន់ធ្ងរមួយចំនួនដែលយើងបានចាក់នឹងកុមារដែលមិនបានចាក់គឺប្រឈមខ្លាំងមែនទែនបាទហើយពេលខ្លះអាចប៉ះពាល់ដល់អាយុជីវិតសូមគោរពនឹងជំរាបសួរប្រិមត្តជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីសន្ទនាអំពីសុខភាពដែលយើងកំពុងផ្សាយពី Facebook Page ពេទ្យយើងដោយលោកអ្នកនាងធ្លាប់បានដឹងមកហើយថាកម្មវិធីយើងតែងតែពំនាំយកប្រធានបទថ្មីថ្មីជុំវិញបញ្ហាសុខភាពក៏ដូចជាវិធីសាស្ត្រថែទាំសុខភាពផងដែរចា៎ហើយកម្មវិធីនេះតែងតែមានការចូលរួមពីលោកវេជ្ជបណ្ឌិតដែលមានជំនាញផ្សេងផ្សេងគ្នាដែលគាត់បានបញ្ចប់ការសិក្សាមកពីក្រៅប្រទេសនិងក្នុងប្រទេសផងដែរកម្មវិធីនេះគឺទទួលបានការឧបត្ថម្ភពីកម្មវិធីប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យ Digital ពេទ្យយើងដែលជាកម្មវិធីមួយជួយសម្រួលទៅដល់ប្រតិបត្តិការគ្រប់ផ្នែកទាំងអស់នៅក្នុងមន្ទីរពេទ្យនិង Clinic ទាំងរដ្ឋនិងឯកជនចាស់សម្រាប់ថ្ងៃនេះគឺយើងនឹងជជែកពិភាក្សាទៅលើការចាក់វ៉ាក់សាំងទៅលើកុមារដែលមានការចូលរួមពីលោកវេជ្ជបណ្ឌិតឈូអេសេងឯកទេសរោគកុមារនៃមន្ទីរសម្រាប់ព្យាបាលកុមារនិងសម្ភពឈូអេសេងចង់ដឹងថាតើការចាក់វ៉ាក់សាំងលើកុមារនេះមានប៉ុន្មានប្រភេទហើយវាមានអត្ថប្រយោជន៍យ៉ាងណានោះសូមស្ដាប់កិច្ចសន្ទនារវាងនាងខ្ញុំវិជ្ជនីនិងលោកវេជ្ជបណ្ឌិតដូចតទៅចាស់ជម្រាបសួរលោកគ្រូបាទចាសសុខសប្បាយលោកគ្រូបាទសុខសប្បាយធម្មតាចាលោកគ្រូអរគុណច្រើនដែលបានចំណាយពេលវេលាក៏ជាផ្ដល់ឱកាសឲ្យនាងខ្ញុំនិងក្រុមការងារបានជួបសម្ភាសជាមួយលោកគ្រូនៅថ្ងៃនេះចាហើយមុននឹងឈានចូលទៅដល់ប្រធានបទរបស់យើងនាងខ្ញុំចង់ឲ្យលោកគ្រូណែនាំខ្លួនទៅកាន់ប្រិមិត្តឯកំពុងតាមដានទស្សនាផងចាបាទជម្រាបសួរប្រិមិត្តទាំងអស់គ្នាហើយខ្ញុំដុកទ័រឈួយសេងពីប្រវត្តិរបស់ខ្ញុំបានរៀននៅសាលាពេទ្យសាលាក្រហមយើងនៅឆ្នាំ1997បាទខ្ញុំបានប្រឡងចេញពីសាលាយើងហើយខ្ញុំបានចូលធ្វើការតាំងពីឆ្នាំ1998ហើយបទពិសោធន៍របស់ខ្ញុំបានធ្វើការច្រើនកន្លែងដែរតាំងពីឆ្នាំ1998មកខ្ញុំចេញគឺខ្ញុំបានទៅបម្រើការនៅខេត្តបាទនៅខេត្តកោះចេះបានរយៈពេលប្រហែល2ឆ្នាំជាងហើយខ្ញុំក៏បានផ្លាស់ប្ដូរការងារនឹងត្រឡប់មកនៅភ្នំពេញវិញហើយខ្ញុំបានចូលបម្រើការងារនៅមន្ទីរពេទ្យកម្ពុជាក្នុងឆ្នាំ2000មករហូតដល់សប្ដងនេះបាទហើយបានរយៈពេលប្រហែល20ឆ្នាំជាងដែរអញ្ចឹងការងាររបស់ខ្ញុំគឺមានការងារទៅលើផ្នែកកុមារនឹងគឺរយៈពេលជាង20ឆ្នាំហើយមុនហ្នឹងគឺខ្ញុំបាន practice លើការងារនេះនៅតាមមន្ទីរពេទ្យរដ្ឋនឹងកំឡុងពេលយើងកំពុងសិក្សានោះគឺខ្ញុំចាប់អារម្មណ៍ទៅលើការងារផ្នែកកុមារនេះបាទតាំងពីនៅរៀនមកមកដល់សប្ដងនេះខ្ញុំបានសម្រាប់ពីការងាររដ្ឋហើយមកបន្តអាជីពនៅ clinic នេះគឺចាប់តាំងពីឆ្នាំ2009បាទមកដល់សប្ដងនេះមានរយៈពេលប្រហែលជាជាង10ឆ្នាំហើយប្រហែលជា7-10ឆ្នាំហើយបាទបាទអញ្ចឹងឃើញថាដំណើរការទៅរលូនល្អហើយក៏យើងបានរៀបចំសេវានៅទីពេទ្យរបស់យើងបានល្អប្រសើរហើយមានការគ្រប់គ្រងពីអតិជនច្រើនខ្លាំងគួរសមដែរហើយទៅទៅនេះគឺយើងបានប្រើប្រាស់ប្រព័ន្ធ Digital ជាគេហៅប្រព័ន្ធ System នេះគឺតាំងពីឆ្នាំ2010មកបាទព្រោះខ្ញុំបើកបានមួយឆ្នាំខ្ញុំបានប្រើ System តាំងឆ្នាំ2010ដែលជា System Private របស់ខ្ញុំបានមកដល់សប្ដងនេះហើយដល់សប្ដងនេះដោយសារប្រព័ន្ធ Digital មានភាពជឿនលឿនទៅមុខបាទអញ្ចឹងខ្ញុំក៏បានអាប់ដេតបានខៅអភិវឌ្ឍខ្លួនទៅប្រើប្រាស់ system ខាងពេទ្យយើងតែជាប្រព័ន្ធមួយមានគុណភាពខ្ពស់លក្ខណៈអន្តរជាតិបាទអញ្ចឹងសប្ដងនេះគឺយើងចាប់ដើមដំណើរការប្រព័ន្ធ digital ថ្មីបាទឃើញថាវានឹងអាចរលូនទៅមុខតទៀតបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំក៏សូមអរគុណដែរដែលខាងពេទ្យយើងបានមកធ្វើការសម្ភាសពីបញ្ហាសុខភាពរបស់កុមារហើយបានលើកប្រធានបទពីបញ្ហាចាក់វ៉ាក់សាំងផងដែរបាទការចាក់វ៉ាក់សាំងយើងដឹងហើយថាវាជាភាពចាំបាច់មួយដើម្បីការពារទៅលើកុមារក៏ដូចជាប្រជាជនយើងទូទៅដែរ
តែនៅក្នុងដំណាក់កាលនេះយើងមកឃើញហើយថាជាដំណាក់កាលកូវីដបាទកូវីដអញ្ចឹងឃើញថាយើងបានផុសផុសមិនថាប្រទេសយើងទេគឺទូទាំងពិភពលោកបានផុសផុសជារឿងរើសវ៉ាក់សាំងដើម្បីការពារអាយុជីវិតរបស់យើងគ្រប់គ្រប់គ្នាបាទអញ្ចឹងប្រធានបទនេះគឺជាប្រធានបទមួយល្អសម្រាប់ប្រជាជនយើងទាំងអស់គ្នាមិនថានៅក្នុងប្រទេសកម្ពុជាយើងទេទូទាំងពិភពលោកគឺសំខាន់មែនទែនបាទចំពោះការចាក់វ៉ាក់សាំងបាទអរគុណចាចាអរគុណច្រើនលោកគ្រូដែលបានណែនាំខ្លួនក៏ដូចជាប្រវត្តិការសិក្សានិងការធ្វើការងារនៅក្នុងវិស័យសុខាភិបាលនេះហើយតាមបទពិសោធន៍លោកគ្រូមានបទពិសោធន៍ជិតជាង20ឆ្នាំហើយទៅលើរោគកុមារនេះចាលោកគ្រូហើយលោកគ្រូបានចាប់ផ្ដើមបើកដំណើរការមន្ទីរសម្រាប់ព្យាបាលដោយខ្លួនឯងជាង10ឆ្នាំហើយហើយតាំងពីបើកមកគឺលោកគ្រូបានប្រើប្រាស់ប្រព័ន្ធ Digital រហូតដើម្បីគ្រប់គ្រងប្រតិបត្តិការទាំងអស់ចាងារមកកាន់ប្រតិបត្តិរបស់យើងវិញនាងខ្ញុំចង់ឲ្យលោកគ្រូពន្យល់ថាចាប់តាំងពីថ្ងៃដំបូងរបស់ទារកឬក៏កុមារដែលគាត់បានកើតមកហ្នឹងគាត់ត្រូវការចាក់វ៉ាក់សាំងអ្វីខ្លះដែរលោកគ្រូចា៎អរគុណចំពោះសំណួរនេះប្រជាជនទូទៅគឺគាត់អត់ស្បានយល់ដឹងទេហើយគាត់អត់មានឆ្ងល់ដែរពីបញ្ហាការចាក់វ៉ាក់សាំងព្រោះការចាក់វ៉ាក់សាំងពីថ្ងៃដំបូងនៃការកើតនេះឃើញថាប្រជាជនយើងគិតថាវាជាទម្លាប់បាទព្រោះធម្មតានៅពេលកើតមកគឺពេទ្យចាក់ឲ្យតែម្ដងនៅទីពេទ្យខ្លះគឺក៏អាចបានបញ្យល់ប្រាប់ប្រជាជនយើងដឹងថាតើការចាក់វ៉ាក់សាំងហ្នឹងការពារអីទេហើយក៏អាចដឹងថាយ៉ាងម៉េចដែរបាទគឺកើតមកគឺយកកូនទៅចាក់តែម្ដងអញ្ចឹងការដែលបងឆ្ងល់ពីបញ្ហានេះគឺជាការត្រឹមត្រូវព្រោះពេលខ្លះបើយើងបានបញ្យល់គាត់គាត់នឹងមានការយល់ដឹងថាកូនគាត់កើតមកចាក់វ៉ាក់សាំងអីបាទអញ្ចឹងក្នុងកម្មវិធីជាតិយើងក៏ដូចជាកម្មវិធីទូទាំងភពលោកដែរគឺនៅពេលដែលកើតមកចាំបាច់គឺយើងត្រូវទៅចាក់វ៉ាក់សាំងការពាររបេងគេហៅ BCG បាទហើយនឹងទី2គឺចាក់ការពារការរលាកថ្លើមប្រភេទ B បាទអញ្ចឹងគឺវ៉ាក់សាំង2នេះគឺនឹងថ្ងៃកើតមកបានមួយថ្ងៃគឺ2ថ្ងៃនេះគឺចាំបាច់ត្រូវចាក់វ៉ាក់សាំងនេះតែម្ដងបាទអរគុណចាលោកគ្រូអរគុណច្រើនមែនទែនដែលបានពន្យល់ពាក់ព័ន្ធជាមួយនឹងប្រភេទវ៉ាក់សាំងដែលគួរចាក់ចាប់តាំងពីកុមារបានកើតមកហើយលោកគ្រូអាចពន្យល់បានទេថាតើប្រភេទវ៉ាក់សាំងទាំងនោះចាក់ទៅវាមានអត្ថប្រយោជន៍អីខ្លះដល់ទារកឬក៏កុមារលោកគ្រូចា៎អ្នកខ្លះក៏មានការភ័យខ្លាចឬទៅពាក្យវ៉ាក់សាំងក៏មានការភ័យខ្លាចប៉ុន្តែខ្លះគាត់មានការយល់ដឹងខ្ពស់គាត់មានការស្វែងយល់ពីបញ្ហាទូទៅនៅក្នុងពិភពលោកគាត់នឹងយល់ថាវ៉ាក់សាំងមានសារៈសំខាន់បំផុតក្នុងការថែរក្សាសុខភាពរបស់យើងដូចខ្ញុំបានលើកពីដើមមកអញ្ចឹងបាទព្រោះវ៉ាក់សាំងនៅពេលដែលយើងបានចាក់ហើយយើងអាចការពារជាមួយនឹងជំងឺគ្រោះថ្នាក់មួយចំនួនដែលនឹងយាយីនឹងអាយុជីវិតរបស់យើងអញ្ចឹងកាលណាបើយើងបានចាក់វ៉ាក់សាំងហើយមានន័យថាអត្ថប្រយោជន៍របស់យើងយើងអាចជៀសផុតពីជំងឺធ្ងន់ធ្ងរមួយចំនួនដែលអាចបង្កឲ្យយើងគ្រោះថ្នាក់ដល់អាយុជីវិតបាទក្នុងករណីដែលទារកដែលគាត់កើតមកដំបូងហើយម្ដាយពួកគាត់អត់បានចាក់វ៉ាក់សាំងអីចឹងលោកគ្រូតើគាត់អាចចាក់បាននៅអាយុប្រមាណទៀតដែរលោកគ្រូតាមប្រភេទវ៉ាក់សាំងដែលលោកគ្រូបានលើកឡើងខាងលើលោកគ្រូចា៎ក្មេងនៅពេលកើតមកយើងត្រូវចាក់វ៉ាក់សាំងពីមុខដូចខ្ញុំបានលើកខាងលើមកអញ្ចឹងបាទបន្ទាប់មកនៅពេលអាយុ1ខែកន្លះយើងមានចាក់វ៉ាក់សាំង6មុខបាទ6មុខហើយនឹងចាក់ការពារជំងឺរលាកសួតឬក៏លាបផ្លិតដង្ហើមបាទនៅអាយុ2ខែកន្លះគឺយើងចាក់ដូចគ្នាដែរបាទហើយនឹងមួយទៀតចុងក្រោយគឺនៅអាយុ3ខែកន្លះបាទជំងឺ6មុខហ្នឹងគឺយើងចាក់3ដងបាទនៅអាយុ1ខែកន្លះ2ខែកន្លះ3ខែកន្លះនេះជាភាសាដែលយើងស្រួលស្ដាប់នៅក្នុងភាសាបច្ចេកទេសគេច្រើនប្រើ6សប្ដាហ៍10សប្ដាហ៍និង14សប្ដាហ៍បាទហ្នឹងហើយជាបន្តទៀតគឺនៅខែទី6នៅក្នុងកម្មវិធីជាតិរបស់យើងគឺយើងបានចាក់វ៉ាក់សាំងកញ្ជ្រឹលហើយនិងស្អុយបាទបាទបន្ទាប់ពីនឹងមកកញ្ជ្រឹលស្អុយនឹងយើងចាក់នៅអាយុ9ខែម្ដងទៀតហើយនិង18ខែម្ដងទៀតគឺ3ដូសយើងអាចគ្រប់បាទហើយនៅចុងក្រោយនៅអាយុ9ខែយើងនឹងចាក់វ៉ាក់សាំងថ្មីមួយទៀតគឺហៅលាកខួរក្បាលគេហៅ encephalitis ណាបាទគឺយើងភាសាយើងយកចិត្តហៅជា E ណាបាទហ្នឹងអញ្ចឹងកម្មវិធីជាតិយើងមានប៉ុណ្្នឹងទេបាទអរគុណក្នុងករណីដែលម្ដាយរបស់កុមារឬក៏ទារកគាត់យកកុមារហ្នឹងទៅចាក់អត់តាមពេលវេលាកំណត់ដោយលោកគ្រូបានលើកឡើងមាន6សប្ដាហ៍មាន10សប្ដាហ៍មាន14អញ្ចឹងលោកគ្រូនឹងអាចទៅ9ខែអញ្ចឹងបើសិនជាគាត់ទៅអត់តាមការណាត់ជួបទេតើប្រសិទ្ធភាពនៃការចាក់ហ្នឹងដើរវាយ៉ាងណាដែរលោកគ្រូធម្មតា schedule វាជាការកំណត់ពេលវេលាមួយច្បាស់លាស់បាទបើសិនជាយើងបានធ្វើបានត្រឹមត្រូវតាម schedule តាមកម្មវិធីបានត្រឹមត្រូវគឺមានន័យថាវាមានខ្ពស់អញ្ចឹងក្នុងករណីខ្លះធម្មតាយើងជាមាតាបិតាពេលខ្លះមានការភ្លេចភ្លាំង
ានពេលខ្លះយើងមានការរវល់បាទកម្មវិធីនេះគឺគេមិនសូវតម្រូវឲ្យយើងចាក់មុនពេលកំណត់ទេបាទភាគច្រើនគេចាក់នៅហៅហួសបន្តិចតួចអាចបានបាទប៉ុន្តែបើសិនជាករណីហួសច្រើនដែលគោលការណ៍ដែលគេមិនអាចកំណត់បានអានឹងមានថាពេលខ្លះគេអាចទៅចាក់សាលសាលឡើងវិញបាទសាលឡើងវិញបាទអរគុណចាលោកគ្រូអរគុណច្រើនដែលបានបញ្យលតកតងជាមួយនឹងដំណើរការនៃការចាក់វ៉ាក់សាំងនេះចាហើយបន្ទាប់ពីកុមារឬក៏ទារកដែលគាត់បានចាក់វ៉ាក់សាំងហើយគាត់ត្រូវតែតមអាហារឬក៏ត្រូវញ៉ាំអាហារអីបន្ថែមទៀតទេព្រោះដោយសារតែជាបទពិសោធន៍ខ្ញុំឃើញកុមារដែលគាត់ចាក់វ៉ាក់សាំងហើយកុមារខ្លះគាត់មានក្តៅខ្លួនមានអីចឹងលោកគ្រូចាជាទំលាប់នៅស្រុកយើងហើយក៏ជាទំលាប់ប្រជាជនយើងផងដែរដែលជាចិត្តស្រួលបញ្ហានេះប៉ុន្តែបញ្ហានេះជាការត្រឹមត្រូវអ្វីដែលយើងមានចម្ងល់អ្វីដែលយើងមិនច្បាស់យើងគួរតែសួរបាទជាការត្រឹមត្រូវយើងបានដឹងហើយថាការចាក់វ៉ាក់សាំងតាមការពិតវាអត់មានទៅការតមអ្វីទេបាទតើមានការតមអ្វីទេប៉ុន្តែមានករណីខ្លះប្រសិនបើកុមារមានអាឡែកហ្ស៊ីហើយមានប្រតិកម្មជាមួយនឹងសារជាតិមួយចំនួនឬក៏ទៅមកពីចំណីអាហារឬក៏មកពីបរិស្ថានជុំវិញឬក៏មកពីអ្វីផ្សេងៗទៀតយ៉ាងគាត់នឹងអាចឲ្យមានការប្រតិកម្មទៅលើស្បែករបស់គាត់ឬក៏ប្រតិកម្មទៅលើរាងកាយរបស់គាត់ផ្សេងៗទៀតអញ្ចឹងនៅពេលហ្នឹងយើងធ្វើឲ្យការមានការភ័ន្តច្រឡំជាមួយនឹងប្រតិកម្មរបស់វ៉ាក់សាំងចា៎អញ្ចឹងនៅក្នុងករណីអញ្ចឹងយើងត្រូវតែសួរនាំពេលមុនចាក់នៅលើកុមារបាទបើសិនជាគាត់មានប្រតិកម្មបែបហ្នឹងសូមឲ្យគាត់ផ្អាកចំណីអាហារជាបណ្ដោះអាសន្នពេលខ្លះយើងអាចឲ្យគាត់ផ្អាករហូតគាត់ថាបានដែរព្រោះគាត់មានប្រតិកម្មជាមួយចំណីអាហារអញ្ចឹងបើសិនជាយើងប្រតិកម្មជាមួយចំណីអាហារអ្វីមួយដែលគាត់ធ្លាប់ដឹងឧទាហរណ៍ដូចជាគ្រឿងសមុទ្រដូចជាគ្រាប់ធញ្ញជាតិដូចជាតៃដីបាទឬក៏ពេលខ្លះអាចមានបញ្ហាជាមួយនឹងទឹកដោះគោមួយចំនួនក៏អាចឲ្យមានប្រតិកម្មដែរបាទអញ្ចឹងក្នុងករណីបែបនេះយើងអាចពន្យល់គាត់ឲ្យផ្អាកចំណីអាហារនេះបាទចាចាលោកគ្រូឲ្យខ្ញុំសុំបកទៅខាងដើមបន្តិចបន្ទាប់ពីកុមារដែលគាត់បានចាក់វ៉ាក់សាំងហើយតើគាត់បានជួបផលលំបាកឬក៏មានអាការៈបែបណាខ្លះដែរលោកគ្រូចានៅពេលដែលយើងចាក់វ៉ាក់សាំងហើយយើងបានដឹងហើយថាវ៉ាក់សាំងវាតែងតែមានមិនថាទៅវ៉ាក់សាំងទេរាល់ឆ្នាំទាំងអស់បាទមិនថាឆ្នាំអ្វីទេសម្រាប់តែប៉ារ៉ាទេតាមលយើងក៏ដោយគឺគេហៅមាន side effect side effect មានន័យថាមានរោគសញ្ញាមួយចំនួនក្រោយពីការប្រើប្រាស់បើសិនជាករណីដែលខ្លួនយើងមានសុខភាពឬក៏មានប្រព័ន្ធការពារសមត្ថល្អបាទយើងអាចមានចេញជារោគសញ្ញាខ្លះដែរបាទថ្មីថ្មីនេះគឺការចាក់វ៉ាក់សាំងកូវីដជាការឆ្លុះបញ្ចាំងឲ្យប្រជាជនយើងបានយល់ដឹងច្រើនបាទច្រើនទៅលើការក្រោយពីការចាក់វ៉ាក់សាំងឃើញថាពេលខ្លះគាត់មានរោគសញ្ញាក្តៅខ្លួនពេលខ្លះអាចមានរោគសញ្ញាទទួលរមាស់ឬក៏ពេលខ្លះមានរោគសញ្ញាអីផ្សេងៗច្រើនទៀតដែរឬក៏អាចរឿងអស់កម្លាំងតិចតួចណាបាទអញ្ចឹងចំពោះវ៉ាក់សាំងកូនក្មេងភាគច្រើនគឺជាវ៉ាក់សាំងដែលគេសិក្សាយូរមកហើយហើយការដែលប្រតិកម្មឬក៏ចេញរោគសញ្ញាក្រោយពីចាក់ហ្នឹងគឺមានកម្រិតតិចបំផុតបាទហើយសប្តាហ៍នេះយើងមកឃើញហើយថាវ៉ាក់សាំងដែលចាក់នៅលើកុមារឃើញថាភាគច្រើនវាមានរោគសញ្ញាមួយគឺក្តៅខ្លួនបាទហើយការក្តៅខ្លួននេះគឺมันមានរយៈពេលយូរទេបាទគឺពីមួយថ្ងៃទៅពីរថ្ងៃគឺអាចត្រជាក់វិញហើយបាទយើងក្នុងករណីក្តៅខ្លួនហ្នឹងយើងក៏មិនគួរអីភ័យអីពេកដែរធ្វើម៉េចយើងត្រូវព្យាយាមទប់ទល់កម្ដៅកូនហ្នឹងឲ្យបានក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃហ្នឹងទៅវាអាចនឹងមកសានភាពប្រក្រតីធម្មតាវិញហើយចាចាលោកគ្រូអំឡុងពេលដែរគាត់ក្តៅខ្លួនហ្នឹងលោកគ្រូតើយើងគួរតែឲ្យថ្នាំអីឲ្យកុមារហ្នឹងលេងទេលោកគ្រូចាបាទហ្នឹងហើយក្នុងអំឡុងក្តៅខ្លួនក្រោយចាក់វ៉ាក់សាំងនេះគឺដឹងហើយថាបើយើងចាក់វ៉ាក់សាំងហើយក្តៅខ្លួនបាទយើងមិនគួរប្រើប្រាស់ថ្នាំអីផ្ទៃផ្ដាសក្រៅពីពួកប៉ារ៉ាទេតាមុលទេបាទអញ្ចឹងបើសិនជាក្តៅហ្នឹងគឺក្តៅដោយសារពួកវ៉ាក់សាំងបាទដោយសារការចាក់ថ្នាំការពារហ្នឹងគឺយើងប្រើប៉ារ៉ាទេតាមុលនឹងអាចឲ្យចុះកម្ដៅមកធម្មតាវិញហើយបាទចាលោកគ្រូអរគុណច្រើនមួយទៀតលោកគ្រូខ្ញុំឃើញកុមារខ្លះគាត់ចាក់វ៉ាក់សាំងហើយគាត់មាននៅមានស្នាមណាលោកគ្រូអាហ្នឹងជាប្រភេទវ៉ាក់សាំងអីដែរហើយកុមារទាំងអស់ដែលទទួលបានវ៉ាក់សាំងហ្នឹងគឺត្រូវតែមានស្នាមហ្នឹងឬក៏យ៉ាងម៉េចលោកគ្រូចាអរគុណសំណួរនេះខ្ញុំបានជួបញឹកញាប់ហើយជាពិសេសបងប្អូនយើងជាមេតាបិតាតែនៅក្មេងបាទតាមគាត់បានសម្រាប់បុត្រទី1អញ្ចឹងការយល់ដឹងរបស់គាត់គាត់អត់ស្ូវបានស្វែងយល់បានច្បាស់លាស់អត់ស្ូវបានដឹងពីបញ្ហានឹងទីអញ្ចឹងនៅពេលដែលយើងចាក់ហើយគឺមានន័យថាការចាក់វ៉ាក់សាំងនោះគឺគេហៅថាវ៉ាក់សាំងរបេងបាទវ៉ាក់សាំងរបេងគឺ BCG វ៉ាក់សាំងនៅពេលដែលចាក់ហើយវានឹងបង្កឲ្យមានចេញជាកន្ទួលប៉ោងបាទហើយបង្កទៅជាខ្ទុះបាទ
ដូចបូសយើងយ៉ាងបាទដូចបូសយើងយ៉ាងប៉ុន្តែបូសហ្នឹងគឺអត់ឈឺអត់ចាប់ដូចបូសដែលកើតដោយជំងឺទេបាទគឺបូសហ្នឹងគឺអត់មានឈឺចាប់អីទាំងអស់បាទគ្រាន់តែវាមានស្ថានភាពដូចបូសអញ្ចឹងណាអញ្ចឹងភាគច្រើនពុកម្ដាយដែលគាត់មានវ័យក្មេងហ្នឹងគឺគាត់អត់បានដឹងក៏ភ័យគាត់បូសអញ្ចឹងគឺគាត់ភ័យប៉ុន្តែការពិតគឺជាប្រតិកម្មខ្លួនយើងជាមួយនឹងវ៉ាក់សាំងដើម្បីបង្កើតជាអង់ទីកលបង្កើតជាប្រព័ន្ធការពារបាទយើងបង្កទៅទៅជាស្នាទៅជារបួសស្នាមទៅជាដបៅនេះតែម្ដងបាទហើយដបៅនេះគឺគេអត់ត្រូវការជួសទេទុកឲ្យវាបែកខ្លួនវាបាទនៅពេលដបៅចាំយើងសម្អាតជៀសវាងកុំឲ្យមានការចម្លងរោគផ្សេងៗបន្តទៀតបាទអញ្ចឹងវាអត់មានបញ្ហាទេកាលណាដែលយើងមានឡើងបែបនេះគឺមានន័យថាយើងមានប្រព័ន្ធការពារអាចទប់ទល់ជាមួយមេរោគល្បែងបានហើយចាចាអរគុណច្រើនលោកគ្រូដែលបានពន្យល់តាក់ទងជាមួយនឹងវ៉ាក់សាំងការពារការកាត់ជំងឺរបេងនេះលោកគ្រូហើយលោកគ្រូខ្ញុំចង់ឲ្យលោកគ្រូបញ្យល់បន្ថែមពាក់ព័ន្ធជាមួយនឹងកុមារឬក៏ទារកដែលមួយចំនួនគាត់បានចាក់វ៉ាក់សាំងគ្រប់គ្រាន់ណាលោកគ្រូតែមួយអ្នកខ្លះទៀតឧទាហរណ៍បើសិនជាគាត់អត់បានទទួលបានវ៉ាក់សាំងគ្រប់គ្រាន់តើមានលក្ខណៈខុសគ្នាយ៉ាងម៉េចដែរចំពោះកុមារទាំងពីរប្រភេទនេះដូចអ្វីដែលខ្ញុំបានលើកឡើងពីដំបូងមកអញ្ចឹងបាទវ៉ាក់សាំងគឺជាឆ្នាំមួយយ៉ាងសំខាន់យ៉ាងពិសេសហើយត្រួតត្រងសុខភាពរបស់យើងឲ្យបានល្អជៀសផុតពីជំងឺមួយចំនួនជាពិសេសគឺជំងឺកាចសាហាវជំងឺធ្ងន់ធ្ងរបាទយ៉ាងណាមិញដូចជំងឺ Covid ដែលយើងបានកំពុងតែផលផុសបាទដែលជាយុទ្ធនាការរបស់សម្ដេចប្រមុខរដ្ឋាភិបាលយើងនេះគឺបាទលោកបានផុសផុសបានបំផុសឲ្យប្រជាជនយើងយល់ពីបញ្ហាការចាក់វ៉ាក់សាំងនេះបាទយើងឃើញថាតាំងពីយុទ្ធនាការដែលយើងបានប្រើមកក្នុងការចាក់វ៉ាក់សាំងនេះឃើញថាយើងកាត់បន្ថយណាអត្រាមរណៈហើយក៏កាត់បន្ថយការឆ្លងបានច្រើនដែរបាទយើងឃើញថាវ៉ាក់សាំងវាជួយយើងបានច្រើនបាទជួយយើងបានច្រើនហើយវ៉ាក់សាំងចំពោះកុមារក៏ដូចគ្នាដែរបាទបើសិនជាយើងបានចាក់វ៉ាក់សាំងគ្រប់តាមកម្មវិធីរបស់ជាតិយើងគឺយើងអាចជៀសផុតពីជំងឺកាចសាហាវជំងឺធ្ងន់ធ្ងរមួយចំនួនដែលយើងបានចាក់នឹងយើងមានន័យថាយើងអាចជៀសផុតពីការឆ្លងមេរោគនេះបាទឃើញថាយើងអាចមានសុខភាពល្អហើយក៏យើងមិនប្រឈមជាមួយនឹងជំងឺដែលយើងបានចាក់រួចហើយបាទហើយចំពោះកុមារដែលមិនបានចាក់គឺប្រឈមខ្លាំងមែនទែនបាទហើយពេលខ្លះអាចប៉ះពាល់ដល់អាយុជីវិតពេលខ្លះអាចកើតទៅជាជំងឺរ៉ាំរ៉ៃបាទហើយធ្វើឲ្យសុខភាពយើងថមថយហើយប៉ះពាល់សេដ្ឋកិច្ចក្នុងសង្គមក្នុងគ្រួសារផងក្នុងសង្គមផងដែរបាទអរគុណលោកនាងបានស្ដាប់ហើយគឺលោកវិជ្ជបណ្ឌិតបានបញ្ចូលពាក់ព័ន្ធជាមួយនឹងសារៈប្រយោជន៍នៃការចាក់វ៉ាក់សាំងដូច្នេះបើសិនជាយើងមានកូនតូចៗកុមារតូចៗដែលនៅជាមួយនឹងគួរតែនាំកូនមកចាក់វ៉ាក់សាំងឲ្យបានតាមការណាត់ជួបរបស់វិជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវចា៎ចាលោកគ្រូដោយសារតែកម្មវិធីយើងកាន់តែគៀកមែនទែនហើយហើយខ្ញុំមិនអាចបន្តកិច្ចពិភាក្សានេះជាមួយលោកគ្រូបានទៀតទេហើយសង្ឃឹមថាបងប្អូននឹងបានទទួលបានចំណេះដឹងច្រើនពីលោកគ្រូដែលបានបញ្យល់ពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍ក៏ដូចជាការចាក់វ៉ាក់សាំងដែលបានជួយបង្ការដល់ជំងឺនានាដល់កុមារហើយនៅពេលនេះលោកគ្រូមានមតិយោបល់ឬក៏អនុសាសន៍អីចុងក្រោយទេជូនទៅដល់ប្រិមត្តដែលកំពុងតាមដានទស្សនានេះចាអរគុណចំពោះសំណួរចុងក្រោយនេះមាតាបិតាដែលមានបុត្រតាំងពីកើតរហូតដល់2ឆ្នាំឬក៏លើសពីនេះទៀតយើងចាំបាច់ត្រូវតែចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាហើយបានទៀងទាត់ទៅតាមកម្មវិធីជាតិដែលបានកំណត់ឲ្យបាទហើយកុំឲ្យច្រឡោះកុំឲ្យខ្វះខាតហើយឲ្យបានទៀងទាត់ពេលវេលាជាការប្រសើរដើម្បីលើកតម្កើងនៅប្រព័ន្ធការពារក្នុងខ្លួនរបស់កុមារទប់ទល់ជាមួយនឹងជំងឺកាចសាហាវមួយចំនួនហើយនៅក្នុងការចាក់វ៉ាក់សាំងនេះគឺជាការការពារដ៏ប្រសើរបំផុតសម្រាប់សុខភាពរបស់យើងទាំងអស់គ្នាបាទមិនថាក្មេងឬក៏មនុស្សចាស់ទេបាទបើសិនជាបានជ្រើសរើសវ៉ាក់សាំងបានគ្រប់គ្នាហើយដែលពិភពលោកបានទទួលស្គាល់ហើយនឹងបានផលិតយកមកចែកចាយទូទាំងពិភពលោកដើម្បីការពារអាយុជីវិតទាំងអស់គ្នាគឺគួរណាស់បើសិនជាបងប្អូនមានលទ្ធភាពការយកដឹងខ្ពស់គួរតែជ្រើសរើសយកវ៉ាក់សាំងមកការពារខ្លួនយើងប្រសើរជាងយើងឆ្លងជំងឺដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពឬក៏អាយុជីវិតឬក៏បាត់បង់ថវិកាច្រើនលើសលប់ក្នុងការទ្រទ្រង់ជីវភាពរបស់យើងផងដែរយ៉ាងណាមិញវ៉ាក់សាំងគឺសប្តាហ៍នេះគឺពិភពលោកបានផលិតបានច្រើនណាស់ក្នុងការផ្ដល់ឲ្យប្រជាជនយើងចាក់ការពារក្រៅពីកម្មវិធីជាតិរបស់យើងគឺមានវ៉ាក់សាំងផ្សេងៗច្រើនទៀតនៅគ្នានេះជួយផ្សេងគឺអាចផ្ដល់ឲ្យបងប្អូនទាំងអស់គ្នាបានបើសិនជាបងប្អូន
មានចំងល់ឬក៏មានតម្រូវការអាចមកពិគ្រោះនឹងពិភាក្សានៅគ្លីនិកជួយផ្សេងផងបានដែរបាទអរគុណចាអរគុណច្រើនលោកគ្រូហើយសង្ឃឹមថាក្នុងឱកាសក្រោយលោកគ្រូនឹងស្វែងរកប្រធានបទថ្មីថ្មីជុំវិញបញ្ហាសុខភាពក៏ដូចជាវិធីសាស្ត្រថែទាំសុខភាពដល់កុមារនិងទារកផងដែរលោកគ្រូចាហើយដោយសារតែកម្មវិធីយើងដល់ទីបញ្ចប់ហើយហើយនឹងខ្ញុំនិងក្រុមការងារក៏សូមថ្លែងអំណរគុណដល់លោកគ្រូដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីចែករំលែកចំណេះដឹងនេះនៅក្នុងកម្មវិធីរបស់យើងចាហើយសម្រាប់ប្រិមត្តដែលមានបំណងចង់ប្រើប្រាស់សេវាកម្មក៏ដូចជាពិគ្រោះយោបល់ពាក់ព័ន្ធជាមួយនឹងវ៉ាក់សាំងកុមារអាចស្វែងរកទីតាំងបាននៅក្នុងវីដេអូនេះដែលក្រុមការងារបានដាក់ឲ្យហើយមួយវិញទៀតដល់បងប្អូនអាចតាមមកកាន់ Facebook Page មន្ទីរសម្រាប់ព្យាបាលកុមារនិងសង្គមជួយផ្សេងបានហើយអាចផ្ញើសារមកកាន់ Inbox នេះមកឲ្យក្រុមការងារនឹងឆ្លើយទៅភ្លាមៗតែម្ដងចា៎សម្រាប់កម្មវិធីសន្ទនាអំពីសុខភាពមានផ្សាយជូនរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រវេលាម៉ោង 7:30 នាទីយប់នៅលើ Facebook Page ពេទ្យយើងចា៎ខណៈនេះខ្ញុំវិជ្ជានីនិងលោកវិជ្ជបណ្ឌិតសូមគោរពនឹងជម្រាបលាត្រឹមតែប៉ុណ្ណេះចា៎